ចាជំរាបសួរបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះគឺមានមុខម្ហូបដូចថាក្រៀមក្រៀមណាណាចាមកបង្ហាញបងប្អូន ចាមុខម្ហូបហ្នឹងគឺមានឈ្មោះថាបុកអំពិលខ្ចីញ៉ាំជាមួយនឹងត្រីអាំងតោះឥឡូវហ្នឹងបងប្អូនមកមើលគ្រឿងផ្សំរបស់ខ្ញុំម្ដងណាតោះចាគ្រឿងផ្សំរបស់យើងជាដំបូងសំខាន់នេះគឺយើងមានត្រីអាំងចំនួន3ក្បាលលាងសម្អាតរួចអស់ហើយធ្វើរួចរាល់អស់ហើយណាចា 1 2 ចាសម្រាប់គ្រឿងបុករបស់យើងដំបូងហ្នឹងគឺយើងត្រូវការមានខ្ទឹមសម្ទេសទុំហើយបន្ទាប់មកទៀតនេះគឺចាគឺអំពិលខ្ចីរបស់យើងណាណាបេះថ្មីថ្មីតែម្ដងបងប្អូនលាងសម្អាតរួចរាល់អស់ហើយគួរឲ្យឆ្ងាញ់ណាណាចាហើយយើងត្រូវការប្រើអំបិលអំបិលម៉ត់ណាចាហើយបន្ទាប់មកទៀតនេះគឺយើងប្រើប៊ីចេងបន្តិចទៅសម្រាប់បងប្អូនដែលអត់ពិសាប៊ីចេងមិនបាច់ដាក់ឯណា ហើយខ្ញុំប្រើជាប្រភេទស្ករសងាយស្រួលក្នុងការបុកហើយរសជាតិកាន់តែឆ្ងាញ់ហើយសម្រាប់បងប្អូនដែលគាត់ចង់ចេះធ្វើទឹកត្រីអាចឆែកមើលនៅក្នុង Channel នេះសម្រាប់ណាគឺយើងត្រូវការប្រើទឹកត្រីផងដែរទឹកត្រីបើយើងធ្វើផ្ទាល់ដៃគឺឆ្ងាញ់ណាស់បងប្អូនចាបងប្អូនគ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងឯងគ្រឿងបុករបស់យើងគឺមានមួយមួយកញ្ច្រែងមួយថាសអញ្ចឹងមកហើយត្រីរបស់យើងចំនួន3ណាចាឥឡូវហ្នឹងគឺយើងចាប់ផ្ដើមធ្វើទាំងអស់គ្នា ចាខ្ទឹមសគឺយើងបកមិនបាច់អស់ពេកទេយើងបកយកអាផ្នែកចាស់ចាស់នឹងចេញណាចាសបកចាស់យើងទុកសបកខ្ចីទៅវាធ្វើឲ្យឈ្ងុយដែរណាបងប្អូនអត់អីទេចាខ្ទឹមរបស់ខ្ញុំគឺខ្ញុំបកប្រចំនួនប៉ុណ្ណឹងហើយបន្តមកទៅគឺយើងត្រូវការប្រើម្ទេសណាចា ម្ទេសក៏យើងអើយលាងរួចរាល់អស់ហើយបងប្អូនចានេះម្ទេសរបស់ខ្ញុំគឺប្រឡេះរួចរាល់អស់ហើយគឺខ្ញុំដាក់ចំនួនប៉ុណ្ណឹងយកហិលឆ្ងាញ់តែម្ដងណាចាហើយគ្រឿងរបស់យើងរៀបចំអស់ហើយឥឡូវហ្នឹងគឺយើងចាប់ផ្ដើមបុកតែម្ដងចាមុននឹងយើងបុកអំពិលរបស់យើងផងដែរត្រីយើងត្រូវការចំណាយពេលយូរចាត្រីយើងត្រូវការចំណាយពេលយូរឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមមកអាំងត្រីណាព្រោះថាល្ងើកហ្នឹងគឺខ្ញុំចាប់ផ្ដើមប្រកាត់កើតល្ងើកភ្លើងអស់ហើយចាគឺយើងតម្រៀបវាមកអាំងត្រីអណ្ដែងស្រែឆ្ងាញ់ឆ្ងាញ់ណាបងប្អូនចាគឺយើងយកមកដាក់អញ្ចឹងមកហើយយើងចាប់ផ្ដើមអាំងតែម្ដងព្រោះថាខ្ជូងរបស់យើងគឺវាកាត់ល្មមណាចាហើយនៅពេលនេះដែរគឺយើងទុកវាម្លែកសិនហើយយើងក៏ចាប់ផ្ដើមមកបុកអំពិលខ្ចីរបស់យើងតែម្ដងចាឥឡូវហ្នឹងគឺយើងចាប់ផ្ដើមមកបុកអំពិលរបស់យើងណាចាចាជាដំបូងហ្នឹងផងដែរគឺខ្ញុំចាប់ផ្ដើមបុកខ្ទឹមសហើយនឹងម្ទេសទុំចានេះគឺយើងដាក់ចូលមកហើយនៅពេលហ្នឹងគឺយើងអត់ទាន់បុកតែម្ដងទេគឺខ្ញុំចាប់ផ្ដើមដាក់អំបិលតែម្ដងទៅកុំឲ្យវាខ្ទាតខ្លាំងណាចានៅពេលដែលយើងបុកគឺសំខាន់ហ្នឹងគឺខ្ទឹមសគឺយើងរៀងយកឲ្យម៉ត់បន្តិចណាតែសម្រាប់ម្ទេសមិនបាច់សូវម៉ត់ខ្លាំងទេចាឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមរៀបចំដាក់អំពិលរបស់យើងហើយសូមបញ្ជាក់ថាអំពិលរបស់ខ្ញុំហ្នឹងគឺខ្ញុំលាងសម្អាតរួចរាល់អស់ហើយហើយនេះគឺល្អល្អមែនតើណាបងប្អូនកាច់ជា2ជា3កណាត់ទៅកុំឲ្យដាក់តែម្ដងណាបាក់វាសពីងសពងអញ្ចឹងណាយើងកាច់កាច់វាអញ្ចឹងទៅអូយក្លក់ក្លក់តែម្ដងហ៎បងប្អូនបើយើងច្រាំប្រហុកឆាវញ៉ាំអូយឆ្ងាញ់មែនទែនហើយបងប្អូនចង់មើលវិធីសាស្ត្រនៃការច្រាំប្រហុកញ៉ាំជាមួយស្វាយញ៉ាំជាមួយអំពិលគឺអាចឆែកមើលនៅក្នុង Channel នេះសម្រាប់គឺឆ្នាំមុនគឺខ្ញុំមានបង្ហាញចានៅពេលដែលយើងប្រឡេះអំពិលរបស់យើងកាត់កាច់វាផុសផុសដើម្បីកុំឲ្យវាសពងណារួចហើយគឺខ្ញុំចាប់ផ្ដើមបុកណាបងប្អូនឈ្ងុយមែនទែនក្លិនវាក្លិនជូរជូរប៉ះជាមួយនឹងអំបិលម្ទេសខ្ទឹមរបស់យើងមើលទៅដូចអំបិលម្ទេសណា ចានៅពេលហ្នឹងអើយអំពិលខ្ចីរបស់ខ្ញុំគឺរៀងបុកម៉ត់ប៉ុណ្្នឹងហើយហើយខ្ញុំចាប់ផ្ដើមដាក់គ្រឿងផ្សេងផ្សេងៗចូលដូចជាប៊ីចេងបន្តិចមកសម្រាប់ស្ករគឺខ្ញុំដាក់រៀងច្រើនបន្តិចណាព្រោះថាអំពិលរបស់យើងរៀងច្រើនហើយអំពិលវារៀងស៊ីផ្អែមបន្តិចណាបងប្អូនបន្ទាប់ពីប៊ីចេងគឺខ្ញុំចាប់ផ្ដើមដាក់ទឹកត្រីខ្មែររបស់យើងចូលមកនេះឃើញទឹកត្រីហ្នឹងបងប្អូនទឹកត្រីធ្វើខ្លួនឯងណាឆ្ងាញ់ឆ្ងាញ់តែម្ដងសម្រាប់បងប្អូនដែលគាត់ចង់ដឹងថាពីបរមបុរាណអញ្ចឹងណាគឺចាស់ចាស់គាត់ធ្វើទឹកត្រីរបៀបម៉េចអញ្ចឹងគឺអាចឆែកមើលនៅក្នុង Channel នេះសម្រាប់គឺមានបង្រៀនធ្វើទឹកត្រីតាំងពីដើមរហូតដល់ចប់តែម្ដងហើយបន្ទាប់មកគឺយើងចាប់ផ្ដើមបុកវាដើម្បីឲ្យគ្រឿងទាំងអស់ហ្នឹងចូលគ្នាតែម្ដងណាចាគឺយើងបុកវាអង្កលបន្តិចម្ដងបន្តិចម្ដងឲ្យគ្រឿងយើងហ្នឹងគឺវាសព្វគ្នាគឺបានន័យថាវាវាចូលជាតិគ្នាទាំងអស់ណាចាបុករួចរាល់អស់ហើយពណ៌ស្រស់ល្អមែនតើណាបងប្អូនហើយសម្រាប់ការបុកផងដែរគឺយើងត្រូវការលាយទឹកត្រីអញ្ចឹងទៅឲ្យវាកុំឲ្យលក្ខណៈថាវាខាប់ពេកអញ្ចឹងណាឲ្យវាមានជាតិទឹកសំណើមអញ្ចឹងណាចានេះហើយបងប្អូនខ្លះគឺគាត់អត់ដាក់ទឹកត្រីទេតែតិចនិចប្រចាំខ្ញុំខ្លួនឯងគឺប្រើទឹកត្រីលាយហើយនេះឆ្ងាញ់ណាស់បងប្អូនហើយញ៉ាំជាមួយនឹងត្រីអាំងនេះត្រីអាំងយើងកំពុងតែអាំងឈឺឈឺតែម្ដងណា It's always hurry up and wait for your big break to come around. ចានៅពេលដែលយើងបុកអំពិលរួចហើយគឺយើងចាប់ផ្ដើមមកមើលត្រីអាំងរបស់យើងណានេះគឺលក្ខណៈថាមើលទៅគឺតក់តក់ឈីវឈីវតែម្ដងណាឃើញអញ្ចឹងគឺឃ្លានដែរបងប្អូនតែយើងអាសាមើលកុំឲ្យខ្លោចผมណាបងប្អូនអត់មែនថាដាក់ភ្លើងខ្លាំងពេកវាអាចជាខ្លោចអត់ឆ្អិនដល់ខាងក្នុងទេឥឡូវហ្នឹងគឺឆ្អិនហើយចាត្រីអាំងរបស់យើងគឺល្អមែនតើណាបងប្អូននេះចាបងប្អូនលើហ្នឹងបុកក្តឹបអំពិលញ៉ាំជាមួយនឹងត្រីអាំងរបស់ខ្ញុំហ្នឹងគឺធ្វើចប់រួចរាល់អស់ហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តណាចាហើយសូមកុំភ្លេចជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីទៀតហើយនាងខ្ញុំនឹងខំរករកអ្វីដែលថាល្អប្លែកនិងអឺពីមុនពីមុនមកពីចំនួនចាស់ចាស់គាត់ធ្វើរបៀបម៉េចចឹងណានាងខ្ញុំនឹងស្រាវជ្រាវមកបង្ហាញបងប្អូនចាឥឡូវសូមអរគុណបងប្អូនជម្រាបលា bye bye.